ខែតូចជនមានអស់ប៉ុន្តែបីហេតុមិនមែនទេសម្លេងគេព្រោះគួយស្លាប់បរោះហើយណាសម្លេងឆ្មាហើយចេះមកហើយខ្ញុំប្រគួតប្រគួតបងប្រគួតឯកការសម្លេងមកយើងខ្ញុំទៅបោះការជួយទូជួយបានជួយវិញមកណាឆ្នាំនេះដែរខ្ញុំត្រូវការទូជួយ3អូនហើយអ្នកសុំជួយបានគំនិតកំលោទៅមួយគ្រូហើយចាំបាច់ទៅមកស្រង់ទៅនៅខាងវត្តចាំបាច់ទៅតាមរ៉ាលើកអាប់កាត់មកបាទបាទខ្ញុំជឿនឹងគណៈតាមនឹងកុសលប្រវិលខាងជាញាសំឡូលក្ខណៈយើងនិយាយទេអកញ្ញាជួយបាក់ទៅមកនោះខ្ញុំជួយបាក់ក្នុងនេះបើដល់មកសញ្ញារបិមួយប្របៃយើងបណ្ដាកីឡាករជិះទៅស្មារតីស្មារតីបាទកីឡាករគណៈហុកខោខំកាត់របងមួយយ៉ាងបីហុកតឡងអារ៉ៃមួយហាមនេះគឺគេណាស់ទៀតបាទយកឡើងនេះយូរតែនោះខ្ញុំទាំងលើកមកឡើងតែបងបាទចាំយើងបងឡើងជិះត្រាំឡើងគេឡើងជិះរត់1 2បាទអីយ៉ាអូឡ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 ាបានលោកខាងជួយជុំទៀតគេខំបងប្រុសមកកោក5ពាន់មក5ពាន់អាយហេអាចសម្រាប់ខ្ញុំទីពេលនេះលោកគ្រូនេះឆាប់ទៀតកាលដល់មួយរត់ដើម្បីខំពួកគេទុកឈៀងខាងទីក្នុងណាហើយតែទៀតទៅឲ្យជួយស្នេហ៍ឆាប់ដាក់ផ្លែសុំលឹងក្នុងមុំឡានហើយលោកគេទៅបានតាមនេះបងខ្ញុំហោះហើរពីជុំប្រហែលជាហត់ហើយឥឡូវក៏ទៅសម្រាកក្រោយសិនបាទតាមនេះសូមជើញទៅសម្រាកនៅខាងក្រោយបាទតាហើយបាទទុកចោលខ្ញុំជួយពុទ្ធបាសាបាក់ស្វៃមួយទៀតដែលគេបានជិះនៅអង្គនេះអស់រយៈពេល7ឆ្នាំហើយគេមកដែរបាទនេះស្ដាប់តែឡាយជូនជីណាអត់ចាញ់មកជីណាគឺផ្សេងគោប្លុកហើយគោមកខោការមានចំណុចពិសេសមែនទែនបាក់ខាងផ្នែកធោនេះនេះបាទនេះត្រៃអង្គលេអស់តលុយសរកម្មទៅនេះមកនៅសុខណាវិញតែយើងហៅថាអាចគឺទេបាទឧបករណ៍មកគាត់រកជាណាចរមកឧបករណ៍ឲ្យគេជាមុខសិនតើមានប្រាក់អ្វីទៅហើយមួយទៀតតែជីណាសុំទៅណាអាចទៀតអាចទៀតទៅទៀតញ៉ែឯកានេះនេះនេះខាងសិនមើលការងារចប់សិនប្រាក់ទាំងអស់មានជំនួយផ្នែកប្រាក់ទូទាត់ប្រាក់ទី1ជាប្រាក់ត្រៃកោរៀបប្រាក់ទី2ជាប្រាក់រួមមូលប្រាក់ទី3ជាប្រាក់ការីដល់ខ្ញុំយកមកដល់មួយផ្លាកមកដល់មួយផ្លាកដល់ផ្លាកដាក់មកហើយហើយជាឲ្យពុកថាដាក់បានត្រឹមត្រូវទៅការីដល់ឡើងការីត្រៃកោឡើងត្រៃកោហេអេអាគេមកអត់បានមួយថ្ងៃទេជឿមិនដឹងមកឯងទៅជិតឲ្យកាត់ទេសិនចុះអូទីអូខ្ញុំមកក្រៃកោណាថ្ងៃនេះឲ្យគៀមណាមកពុកកាត់ក្រៃកោ
រុមមូលអោគីណាងបានពុកកដៃរុមមូលហើយនៅកាលេអោគីណាងពុកមកហើយគីណាក្រឡាមលណាទីបានចោលលើអូព្រះទូជនបាក់ត្រីដល់លេយុបេសំស្ដាយពីវិសាខ្មៅឥឡូវចាក់អង្គលេក៏តាមមើលប្រែទៅស្ដាប់បានគីណា get up please ណាណាណាបាទត្រាវិសាវិសាលេខ្ញុំបកកែបងទូជនមួយឆ្នាំរៀនចប់ពីដល់ខែតែមួយឆ្នាំមិនបាច់គាត់ Yes back get I love you អូខុនដៃអាយ៉ាចុះមកជុំដៃពូមែនទៅពូមដៃឯងបានហើយមកជីរបស់ជិះទៅយកមូលដៃក្នុងបាយ៉ាកំជ្រះសុំជើអត់ឡើយបាទមកបងមករងាយតែមិនដែលខោទេហេអេទីណាមកលោកមូលក្រែងក្រែងយ៉ាងខំពុះប្រាប់បងងាយឯងការធូរសារថ្មីឡើងអើលើឡើងមកអេសុំជិះឡើងអាដាក់ឡាយដាក់ដល់ទៅបាទគាត់មើលថាតែចេះកាយខ្លួនជួនគាត់ពីបន្ទុកបាទពីបន្ទុកគ្រាប់ការគួររបស់ខាងណានីទេផ្លាស់ជាបន្តគឺផ្លាស់ការីអំបញ្ញទីណាមកខ្ញុំក៏យកមុំមួយដែរគេចាំមើលគាត់យកក្រែងដាក់ដៃណាវិញបាទដាក់កោហោនេះផ្លាស់គាត់សុំជើអើឡើងដាក់ដៃណាយ៉ាខ្ញុំខំទៅផ្លៃមកដាក់ណាទីហើយបាទផ្លាស់ចូលត្រូវគេមកជីបាក់ក្រែងកោអ៊ីនធានីមួយទៅរួយពីព្រោះបាយបាទមិនមកតែស្ដាប់មកណាតែប៉ុណ្ណោះទីណាថ្ងៃណាណាបោះសំយកក្រែងកោអាហារក្រែងកោបានយ៉ាងត្រឹមត្រូវនិយាយឡងខាងការនេះក៏មិនមើលស្រេចអាចមកចង់ដល់លេសូមជឿអរឡើងក្រែងកោអាហារក្រែងកោបានយ៉ាងត្រឹមត្រូវហើយសាខាអត់ចេះតាមឯងបើតារិកក៏ពេញដែរមកការដាក់ទៅទៅទៀតមិនដឹងអីដែរលើដាក់ទៅទៅទៀតមកដល់លេគូគូលេចៃមកលេលេពីដងទីណាក្រឡាមកទៅដល់អត់មកអូបឯងអងលេទីណា get up get up please get up អត់អងលេកំឡាក់ឯងកំទីណាបងស្អីនៅខាងមុខមករកមុខអោលើទីអឡាំអីមកព្រួយមែនតើទីណាបងខ្ញុំបាទបាក់ក្រែងកោនៅខាងក្រែងកោបានយ៉ាងត្រឹមត្រូវតែមនុស្សទីណាបងខ្ញុំមកទៅសម្រាប់នៅខាងក្រោយគាត់នឹងធ្វើការបាយបាយផងដែរតែមកគាត់ប្រាប់ប្រែងណៃណាមួយនៅរៀងកាយគាត់នឹងការបាយបាយទីណាទីណាអើយបាយបាយមកទៅទីណាទៅណាបបទៅមើលបាទសុំជើញបាទទៅសម្រាប់គាត់បាត់ហើយយើងឲ្យបណ្ណកំបណ្ណលើខ្សែលូមែនបណ្ណលើខ្សែលូបាក់ហូមមកម្លេះបណ្ណលើតង់ទៀតតង់អីហើយដល់ក្នុងពេលឲ្យយើងជួបជាមួយចារកជាមួយផងសូមជម្រាបឲ្យស្វាគមន៍សូដាចៃមកចារកយោយោយោដល់ស្វាចាញ់ហើយនេះអាចាញ់ចាញ់ហើយញ៉ាំដល់ហើយទៅណាកាន់ក្នុងទឹកឥឡូវយើងជម្រាបពីលក្ខណ៍បាទបាទទី2ជួយឲ្យលោកមានចំណេះដឹងកីឡាករបាទទី3បើកីឡាករមានគុណភាពខ្ពស់ពីចំណេះដឹងកីឡាករទៅទី
ណាអរណាហើយមានការជួយអបអរអាចអរអានេះហ្នឹងឯងបងមុនរើអត់បានទេបងកញ្ញាកញ្ញាទីមកយកអត់ទៅណាបាយមកយកអាចារ្យធ្វើមកចាហើយអ្នកកំទល់ហើយមកស្មោះទីព្រះអរបងមួយពួនណាមកពួនណាហៀវហៀវហៀវឥឡូវយកគាត់ឡើងដល់ហើយណាបងលើកគាត់ឡើងដល់ស្នេហ៍ចាអូអត់តើបងចង់សូមចង្ការបកូតណាអូអត់តើអូយចាំផងយកផ្លិចឲ្យឈឹមហាផ្លិចឈឹមជាងឯងខ្ញុំទួតទៅជើងជើងទៀតចាឥឡូវសាងជើងគាត់លើចាំមកមកមកសាងជើងអីកីឡាករកញ្ញាសម្បូរដល់ឲ្យជើងកីឡាករឲ្យបាញ់ជើងយកដាក់លើកងចាក់ទៅព្រុតដាក់មកមកបាទមកដាក់មកអាអេតែបាត់ហ៎អត់ទូទៅលោកយើងមកជួយនេះរាប់ពី2 ដល់ 3 ដល់មកលេខរកទៅស្មាស្មានេះតែមើលមកមើលគូឡាពីណាគេណាតែនៅជុំទីមួយនេះបាទឥឡូវយើងជួយរកមើលអេអូជួយទៅទៅទៅអាឡាទូជួយជុំជុំមកឡៃមកដល់អស់គ្នានេះមកដៃមកឡាស្វាយអេមកមកអាក្រក់ឯងនឹងខោគេទៀតអាខៃកីឡាករកញ្ញាជើងឯងប្រាំណោះនេះអីតើលេបញ្ញាហ្នឹងអីលេបខោអាចាំជួយរកផ្សារទៅជួយរកមកពីបាយឡាយកបកតាខ្លួនមុតទៅកាខ្លងដាក់តែជើងមួយឯងអាជើងមួយទៀតទុកកែវបើប្រែទៀតខ្លួនឯងកាកមិនដល់ព្រោះឯងត្រេកត្រាំគេខោជិះទៅមិនមានណាកាកតាទៀតណា